សានសុជា VP គ្រាន់តែយកគេជាស្ពានឬឆ្លងស្ពានរួចរស់ស្ពានចោលពាក្យនេះច្រើនតែឮពីមនុស្សដែលធ្លាប់ជួយយកអាសាគេក្រោយមកទើបដឹងថាខ្លួនត្រូវបានគេប្រើប្រាស់ដើម្បីប្រយោជន៍គេឬថាអ្នកដែលខ្លួនធ្លាប់ជួយនោះនាំបញ្ហាដល់ខ្លួនឯងទៀតផងបងប្អូនទាំងឡាយបើអ្នកជួបរឿងបែបនេះកុំទន់ទូចចិត្តតាមពិតគួរតែសប្បាយចិត្តទៅវិញព្រោះថាយ៉ាងហោចណាស់ក៏អ្នកចេះពិធីធ្វើស្ពានដែរគឺកុសលចិត្តរបស់អ្នកបានកើតរួចទៅហើយបើអ្នកចេះធ្វើស្ពានឲ្យគេដើរបានអ្នកក៏អាចធ្វើស្ពានមួយសម្រាប់ខ្លួនឯងដែរការធ្វើស្ពានសម្រាប់ខ្លួនឯងយ៉ាងពិតប្រាកដគឺការសាងអរិយមគ្គមគ្គឬមគ្គាមានអង្គ8មានសមាទិដ្ឋិជាដើមដែលផ្ដើមដោយការសេពគប់ត្រូវនិងការសិក្សាត្រូវមគ្គាឬស្ពានមួយនេះអ្នកអាចដើរបានតែម្នាក់ឯងគត់គ្មាននរណាអាចដណ្ដើមពីអ្នកឬក៏រុះរើចូលបាននោះឡើយអូចង់ជាបឋមខ្ញុំកាណាអភិបសូមចរិនពោសូមមកស្ការពួរព្រះអង្គដែលសមណីដែលជាសមណសិទ្ធនិងសូមចរិនពោលោកព្រំឧត្តមអរិបាលត្រូវនៃគណៈបាលស្រុកនិងចរិនពោលោកហេមគុនសានប្រធានគណៈកម្មការគ្រប់គ្រងសាលាឆ្លៃនិងជាក្រុមប្រឹក្សាស្រុកសូមចរិនពោគណៈទីប្តីលោកគ្រូអ្នកគ្រូអាណាព្យាបាលនិងបងប្អូនសិស្សានុសិស្សទាំងអស់ជាទីរាប់អានក្នុងព្រះធម៌ចឹងក្នុងពេលវេលានេះអាត្មាខ្ញុំបណ្ដាធម៌ភាពបានមានឱកាសណាស់ហើយក៏សប្បាយចិត្តផងដែរដែលលោកគ្រូនាយកតែងតែនិមន្តចូលរួមហើយមានឱកាសដើម្បីចែករំលែកនៅបទពិសោធន៍ក៏ដូចជាជំនួយខ្លះដែលពាក់ព័ន្ធទៅនឹងការសិក្សារៀនសូត្រក្តីពាក់ព័ន្ធទៅនឹងសីលធម៌នៅក្នុងសង្គមជាតិក្តីឬក៏នៃការលើកទឹកចិត្តនៅចំពោះបងប្អូនសិស្សានុសិស្សក្តីមកធៀបនឹងមានពេលវេលាប្រហែលនឹង10នាទីនៅសូមពីគណៈក្តីព្រោះពេលវេលាក៏ជាច្រើនណាស់ហើយដែរក្នុងចំណុចហ្នឹងគឺស្មារតីប្រងពពន់ទៅនឹងសិក្ខាបទមនុស្សល្អតើបងប្អូនចង់ខ្លាយខ្លួនជាមនុស្សល្អទេចង់អត់មើលនេះណាចង់លើកដៃអូចង់ទាំងអស់ហើយអ្នកអត់ចង់អត់លើកដៃទេបងអរគុណឲ្យតែលើកពាក្យថាល្អដឹងថាចង់បានទេណាប៉ុន្តែលទ្ធផលយ៉ាងណាគឺអាស្រ័យទៅលើបងប្អូនទាំងអស់គ្នាណាប៉ុន្តែមុននឹងលើកយកនៅចំណុចសិក្ខាបទល្អនេះសិក្ខាបទមនុស្សល្អនេះណាចង់លើកយករឿងដ៏ខ្លីមួយដែលពាក់ព័ន្ធទៅនឹងប្អូនស្រីម្នាក់ដែលមានម្ដាយនឹងក្រីក្រ
ហើយលក់ម្ហូបអាហារតាមចិញ្ចើមថ្នល់ដោយរុញកង្រ្តាក់ដើម្បីគុតកងការសិក្សារបស់កូនហើយថ្ងៃមួយកូនកូនកំពុងតែបណ្ដានៅមិត្តភ័ក្ដិពោចេញពីសាលារៀនចៃដនជួបម្ដាយតាមផ្លូវហើយម្ដាយនឹងគឺតែងតែលាក់មុខព្រោះខ្លាចកូនខ្មាស់គេដែលមានម្ដាយក្រីក្រហើយរុញរទេះលក់ដូរតាមចិញ្ចើមថ្នល់ខ្មាស់គេណាស់ណាខ្មាស់គេណាស់អញ្ចឹងម្ដាយនឹងគឺគាត់គិតអញ្ចឹងខ្លាចកូននឹងនិយាយមិនមិនថាពុកម្ដាយមិនដូចគេដូចឯងប៉ុន្តែគាត់ឧស្សាហ៍កិច្ចច្រើនដងហើយប៉ុន្តែលើកចុងក្រោយនឹងកិច្ចមិនផុតមានន័យថាកិច្ចអត់តាន់កូនមកគៀកពេកណាកូនមកគៀកពេកមានន័យថាបត់កែងបន្តិចស្រាប់តែកូនរុញរុញមកកូនតាមពីក្រោយទៅពេលងាកមើលឃើញមុខកូនចាប់ផ្ដើមរុញទៅតែរត់រត់ហើយតែកិច្ចនឹងពួនសុំពួននៅផ្ទះគេមួយរួចហើយគេក៏ភ្ញាក់ផ្អើលស្រាប់តែទុកកង់រទេះនឹងកូននឹងដឹងកង់រទេះនឹងថាកង់រទេះពីណាគេប៉ុន្តែកូនធ្វើជាមិនដឹងហើយដើរហួសទៅបន្តិចទៅបានអ្នកដែលចាស់ផ្ទះដែលគាត់ពួននឹងក៏គាត់ឲ្យឈោសម្រាក់ហើយរកកន្លែងឲ្យគាត់លក់ដូរធម្មតានៅក្បែរសាលានឹងឯងគាត់ថាលក់ទៅនឹងទៅទៅពេលស្រាប់តែលក់បន្តិចកូនសិស្សនឹងចូលមកចេញចេញពីសាលានឹងគេចូលទិញបដាបដាស្រាប់តែចុងក្រោយនឹងកូននឹងក៏ត្រឡប់មកវិញណាកូនត្រឡប់មកវិញកំងមហូបម្ដាយនឹងដែរណាកំងមហូបម្ដាយនឹងដែរចង់សាក់ចិត្តម្ដាយឬក៏យ៉ាងណាហើយម្ដាយនឹងខំអស្មានតែកូននឹងទៅហោះហើយអានឹងរួចខ្លួនណាកិច្ចកូនបានមិនស្ទុះហើយទៅពេលតាមពិតចុងក្រោយកូនកំងមហូបចប់ណាហើយកូនកំងមហូបដែលកូនពេញចិត្តស្រាប់តែម្ដាយនឹងចាំរសជាតិនឹងណាហើយក៏ចាំមុខមហូបដែលកូនពេញចិត្តនឹងបើដែលកូនពេញចិត្តនឹងគាត់កំងទៅចាំប៉ះមហូបនឹងថាអត់ចាំឈ្មោះទេហើយគាត់ម្ដាយនឹងស្រាប់តាអូមហូបនឹងកូនខ្ញុំចូលចិត្តជាងគេដល់ពេលស្រាប់ទៅនេះមានអាគ្រឿងផ្សំមួយមុខទៀតនឹងវាអស់ដល់ពេលគាត់ថាអស់មួយមុខនឹងបាត់ហើយដល់ពេលងាកមកពុបឃើញមុខកូនសោះអញ្ចឹងបានថាជាចុងក្រោយម្ដាយស្លុតចិត្តបងថាកិច្ចឲ្យផុតពីមុខកូនស្រាប់តែមកកូននឹងជាអ្នកកំងមហូបនៅពេលហ្នឹងកូនគាត់និយាយថ្មីដែរកូនថាម៉ែឈប់កិច្ចពីកូនទៀតទៅចាប់ពីពេលនេះទៅកូនឆ្លៀតពេលទៅនេចេញពីសាលាកូននឹងជួយលោកម៉ែមានន័យហ៎បងប្អូនបងកូននឹងជួយលោកម៉ែគួរណាស់តែកូននឹងស្ដីអីម៉ែព្រោះម៉ែជាអ្នកក្រីក្រហើយរុញទៅតែលក់តាមផ្លូវបើយើងថាព្រោះនៅក្នុងអត្ថន័យថាកុំអោយកូននឹងខ្មាស់គេណាប៉ុន្តែកូននឹងបែរទៅជានិយាយសិលធម៌ហើយលើកទៅចិត្តម្ដាយវិញហើយក៏បានជូនបាយផ្កាអោយម្ដាយនឹងមកបាច់ទៅនៅពេលហ្នឹងម្ដាយស្រក់ទឹកភ្នែកមិនដឹងខ្លួនបងនៅពេលហ្នឹងណាអញ្ចឹងបងប្អូនដែលធ្វើអោយម្ដាយឪពុកស្រក់ទឹកភ្នែកទេលបណា
ចឹងតាមសាច់រឿងនេះបងប្អូនអាចពិចារណាបានណាបងណាណាកំប្រូតាមិត្តភ័ក្តិឲ្យភ្លេចឪពុកម្ដាយខ្លួនឯងម្ដាយអត់រៀនបានខ្ពស់ទេប៉ុន្តែអាចចិញ្ចឹមកូននឹងបាន4 10នាក់បានហើយរស់រៀនបានខ្ពស់ទៀតផងអញ្ចឹងពេលខ្លះប្រយ័ត្នចាញ់ឪពុកម្ដាយណាចាញ់ឪពុកម្ដាយត្រង់កន្លែងណាគឺត្រង់កន្លែងប្រើពាក្យសម្ដីគាត់អត់បានរៀនទេហើយកាលពីសេះសល់ឬក៏កាលពីជំនន់ពលពតមកគាត់បានរៀនស្អីខ្មែរក្រហមអញ្ចឹងកម្រិតវប្បធម៌គាត់ទាបប៉ុន្តែគាត់អាចជឹមកូនរស់ខ្លាចប្រយ័ត្នខ្លួនឯងពាក់ព័ន្ធនឹងការប្រើសិលធម៌ជាមួយឪពុកម្ដាយពាក្យសម្ដីនេះណាក៏ជាមួយគាត់នឹងក្នុងឋានៈខ្លួនយើងជាសិស្សហើយឋានៈទី12ឋានៈវិទ្យាល័យនោះវិទ្យាល័យបងពេលខ្លះខ្មាស់ខ្លួនឯងដែរពេលដែលស្ដីគាត់ណាស្ដីឲ្យគាត់ព្រោះកម្រិតវប្បធម៌យើងមានហើយអានឹងសរបញ្ជាក់ថាទាំងទៅនឹងឯងបងកម្រិតហ្នឹងគឺជាសិលធម៌បញ្ជាក់ពីខ្លួនរបស់យើងបងអញ្ចឹងបែរមកប្រធានបទវិញពាក់ព័ន្ធទៅនឹងសិក្ខាបទមនុស្សល្អក្នុងហ្នឹងមាន10ចំណុចបែងចែកជា3ទី1គឺពាក់ព័ន្ធទៅនឹងកាយសុចរិតទី2វិជ័យសុចរិតទី4មនោសុចរិតអញ្ចឹងពាក្យប៉ុនទៅនឹងសុចរិតត្រង់កន្លែងនេះមានន័យថាការប្រព្រឹត្តល្អបងជាធម្មតាឲ្យតែល្អគឺមានទាស់បន្តិចណាបងទាស់បន្តិចហើយចង់បាននិទេអេត្រូវធ្វើម៉េចខំប្រឹងមិញប្រធានគណៈកម្មការថាឲ្យបងប្អូនប្រញាប់ចិត្តថាឲ្យបាន 100% ម្នាក់ម្នាក់ខំញឹមមែនអត់ណាញញឹមហ្មងហេតុអីគឺលទ្ធផលល្អបើថាចង់បានលទ្ធផលល្អហ្នឹងប៉ុន្តែបានមិនបានគឺអាស្រ័យទៅលើបងប្អូនអរគុណណាតើអញ្ចឹងពាក្យប៉ុននឹងកាយយសុចរិតនឹងការប្រព្រឹត្តល្អដោយកាយតើការប្រព្រឹត្តល្អដោយកាយមានន័យខ្លះបងប្អូនយល់ល្អបើសិនជាមានសិភៅពេលក្រោយព្រោះតាមបទពិសោធន៍លោកបងក៏ដូចជាអ្នកគុណទៅសិក្ខាសាលាណាមួយគេតែងតែឲ្យមានសិភៅទូមួយដើម្បីទៅណូតនៅចំណុចពិសេសពិសេសរបស់គណៈទីក្ដីយើងអត់មានឱកាសទេណាបងប្អូនខ្លះចង់មានឱកាសអត់មានទុកអង្គុយផងបងយើងមានមកអញ្ចឹងហ្នឹងកត់ទុកដើម្បីជំនាញជីវិតតអញ្ចឹងពាក្យប៉ុននៃកាយយសុចរិតការប្រព្រឹត្តល្អដោយកាយហ្នឹងទី1មិនបៀតបៀនជីវិតគេដោយកាយខ្លះហ្នឹងគឺប្រើអំពើហិង្សាទៅធាក់ទៅវាយគេអញ្ចឹងអត់ល្អទេហ្នឹងចំណុចទី1ក៏ត្រូវការសម្ពាសណាចាស់ព្រឹទ្ធាចារ្យតែគុណចូលមកមិញឃើញបងប្អូនឈរណាទទួលណាណាទាំងគណៈអធិបតីទាំងអស់គ្នាបាទហើយទី2គឺមិនយករបស់គេរបស់គេដែលមិនអោយសំបីតែបិចធ្លាក់នៅក្រោមទុកណាបងប្អូនរើទុកអោយគ្នាបាទឃើញអីជ្រុះនៅតាមទីសាធារណៈឬក៏ទីកន្លែងទីលានសាលានេះបងប្អូនរឹសមកហើយឲ្យលោកគ្រូហើយសួរឈ្មោះនឹងនេះសិលធម៌ល្អណាការប្រព្រឹត្តល្អដោយកាយកុំឲ្យថាគ្នាលុយឬក៏ស្អីមួយនៅក្នុងកតាភ័យស្រាប់ទៅហែកយកឬក៏ទៅលួចយកនៅក្នុងកតារបស់គេមានពាក្យលិចលឺខ្លះដែរបងប្អូនខ្លះបានទៅរៀននៅក្នុងវត្តហ្នឹងរៀនអង់គ្លេសជាមួយនិគុនដែរហើយក៏គាត់និយាយថា
មានខ្លះហ្នឹងគឺមានដៃមានជើងហ្នឹងហើយទុកនៅក្នុងកាបូបហើយស្រាប់តែបាត់ចេញទៅមួយផ្លែតហ្នឹងអញ្ចឹងកន្លែងហ្នឹងគឺយើងខ្វះមួយហើយជាមនុស្សល្អហើយដោយកាយហ៎អញ្ចឹងទី3បើទី3ដើម្បីខ្លាយជាមនុស្សល្អដោយកាយគឺមិនប្រព្រឹត្តនៅកាមេមានន័យថាលួចប្រពន្ធប្តីឬក៏ក្បត់នឹងប្តីប្រពន្ធខ្លួនឯងឬក៏ដល់លួចប្រពន្ធកូនអ្នកដតីនឹងចំណុចកន្លែងនេះសំខាន់ណាស់ណាណាបងប្អូនពេលខ្លះអាចថាពាក់ព័ន្ធទៅនឹង14កុម្ភៈខាងមុខទៀតនេះអាចនឹងណាមានការជ្រួញជ្រើមហើយគេហៅថាបុណ្យសង្ស័យទីនោះណាតាមពុតបុណ្យនៅស្ដីស្រឡាញ់ថោះពេលហ្នឹងគេនឹកគ្នាឪពុកម្ដាយណាគេនឹកឪពុកម្ដាយគេព្រោះស្រឡាញ់យើងខ្លាំងណាស់នៅពេលហ្នឹងយើងនឹកកត់កន់វិញបងក្នុងចំណុចហ្នឹងឯងហើយចំណុចទី4ទៀតសំខាន់មែនទែននោះគឺសុរាឬក៏គ្រឿងត្រូវគេគ្រឿងញៀនបងប្អូនសុរាបើនិយាយទៅប៉ះពាល់ប៉ុន្តែសំបីតើនៅច្បាប់បរិយក៏លោះហាមដែរថាពិសាសារាហើយកុំស្អីកុំបោកបោបើបោកបោយ៉ាងម៉េចប៉ុន្តែយើងចេះតែល្មើសហ្នឹងខ្លះទៅក៏ចូលបន្លាយទៅខ្លះទៅក៏ថ្នោតទៀតអញ្ចឹងដោយសារអីលោកមិនហាមគាត់យើងទេប៉ុន្តែសំខាន់ឲ្យយើងគោរពនៅក្នុងធម៌នៅក្នុងការអប់រំនេះដូចគ្នាដែរគឺសុរាគឺផឹកឲ្យដឹងប្រមាណហើយមួយទៀតគឺគ្រឿងញៀនបងអើយបើចាញ់ល្បែងបានណាប៉ុន្តែបើសិនជាទៅឆ្លក់បង្វែងគ្រឿងញៀនហើយគឺចប់ហើយជីវិតហ្នឹងវាចេះទៅបែកបោចណាហើយអាត្មាដូចជា2ឆ្នាំកន្លងផុតទៅមានប្អូនប្រុសម្នាក់ហ្នឹងកំពុងតែសិក្សារៀនសូត្រត្រូវបានសម្លាប់ឪពុកម្ដាយចាស់ទាំងពីរដោយសារតែលុយ2000 2000ហ្នឹងគឺដើម្បីសុំម្ដាយហ្នឹងអត់បានម្ដាយឲ្យលុយ2000យកទៅទិញឆ្នាំតិចពេកកັບពុកម្ដាយនឹងតើណាពីរអ្នកទៅពុននឹងនេះជាចំណុចមួយក្នុងការទៅប្រព្រឹត្តអាក្រក់ដោយកាយណាមិនមែនជាមនុស្សល្អទេអញ្ចឹងសង្ខេបមកវិញមិនបៀតបៀនជីវិតគេមិនយករបស់គេមិនផឹកគ្រឿងស្រវឹងហើយនឹងគ្រឿងញៀនល្អដោយវាចាពីព្រោះល្អនឹងមាន3ល្អដោយកាយរួចទេណាល្អដោយវាចាមិនម៉េចល្អដោយវាចាបើទី1បងមិននិយាយកុហកបើយើងនិយាយកុហកគេជឿអត់ចកាជឿណាចកាជឿតែលើកទី1ជឿទី2ជឿវាយល់មែនតើទៅលែងជឿប្រយបងដោយសារតែម្នាក់នឹងធ្លាប់កុហកនេះលទ្ធផលចេញមកហើយណាអញ្ចឹងមនុស្សល្អគួរតែមិនកុហកទី2មិននិយាយញុះញង់មានន័យថាម៉េចឃើញគ្នាស្រស់ស្រួលគ្នាល្អហើយឃើញគ្នាបានរៀនពូកែហើយញុះញង់គ្នាអត់លើកទូចិត្តគ្នាថែមទេបើហើយបើកើតជាក្រុមមករៀនជាមួយគ្នាហើយសួរគាត់ទៅអ្នកឯងរៀនមិនបានចេះបានពូកែអត់ទេទៅញុះញង់ទៅអានោះរៀនពូកែអានេះរៀនដូចចំណែនគ្នាអត់ទេណាអញ្ចឹងសួរឈ្មោះថាមនុស្សល្អគឺជាមនុស្សដែលចេះនិយាយបង្រួមបង្រួមគ្នាអូហើយពាក្យពេចន៍ហ្នឹងគឺមិននិយាយញុះញង់ឲ្យគេឆ្លុះគ្នាទេណាទៅកន្លែងណាគឺនឹងថាញញឹមរាក់ទាក់គេចូលចិត្តហើយចំណុចមួយទៀតគឺមិននិយាយ
ចាក់ដោតស្គាល់ពាក្យចាក់ដោតណាក៏ជេរប្រមាថមើលងាយគឺសម្ដីអាក្រក់មានន័យថាសម្ដីមិនបានប្រយោជន៍ណាសម្ដីអាក្រក់ហើយជេរហ្មងអារម្មណ៍ម៉េចគឺអញ្ចឹងហ្មងចេញមកនឹងអស់ក៏ហើយឥឡូវនេះតាមបណ្ដាញសង្គម Facebook ងាយស្រួលទៀតចូលកាលអាចខុសដែរអត់ជេរទេប៉ុន្តែផុសផុសជេរអានឹងក៏បញ្ជាក់ថាមិនល្អដែរណាព្រោះតែសិក្ខាបទមនុស្សល្អបោះឲ្យជាចុងក្រោយគឺនិយាយពាក្យឥតប្រយោជន៍អត់បាននិយាយការសរសើររៀនសូត្រទេសុខចិត្តថាមើលជំនុំក្រុមគ្នាអញ្ចឹងទៅប្រោកប្រាជ្ញរឿងផ្សេងបោះនឹងចំណុចទី4អញ្ចឹងសរុបឡើងវិញពាក់ព័ន្ធនឹងសម្ដីល្អមនុស្សល្អដែលការមិនកុហកមិននិយាយញុះញង់គេមិននិយាយជេរបន្តិចបដាសាហើយនឹងមិននិយាយពាក្យឥតប្រយោជន៍បោះហើយជាចុងក្រោយពាក់ព័ន្ធទៅនឹងការប្រព្រឹត្តល្អដោយចិត្តនេះបងគឺមាន3បងប្អូនសួរថាចិត្តយើងសំខាន់ទេតើរងថ្ងៃយើងមកនេះដើម្បីអីអើមកនេះដោយសារអីគេដោយសារចិត្តហើយយើងចង់រៀនចង់សូត្រដោយសារអីចិត្តទៀតអញ្ចឹងចិត្តសំខាន់ទេណាបើអប់រំចិត្តមិនបានទេគឺវិវរឯជីវិតហ្នឹងមិនត្រឹមតែខ្លួនឯងទេវិវរដល់សង្គមជាតិហើយនឹងគ្រួសារពិសេសម្ដាយហៅអុយលែងស្ដាប់អុយពេលនឹងបងអញ្ចឹងចិត្តនឹងសំខាន់អញ្ចឹងចិត្តល្អមាន3យ៉ាងដែលគុណប្រាប់ទី1មិនសម្លឹងរំពេចចង់បានរបស់គេកាលណាបើចង់បានរបស់គេចាប់ផ្ដើមមានគំនិតចង់លួចអញ្ចឹងកំឃើញរបស់គេស្អាតឃើញរបស់ហ្នឹងឯណាមួយអញ្ចឹងទៅហ្នឹងហើយហើយទី2មិនចង់សត្រូវឬក៏បន្ទុះស្រ័យជាមួយនឹងមិត្តឬក៏អ្នកដែលនៅជុំវិញអ្នកផ្សេងអ្នកផ្សេងទៀតសំបីតែសត្វណាអញ្ចឹងទី3គឺឃើញត្រូវតាមកន្លងធัวឃើញខុសតាខុសឃើញត្រូវថាត្រូវដឹងបាបបុណ្យដឹងគុណដឹងទោសពិតប្រាកដមែនថាលោកគ្រូមានគុណគណៈទីប្រតិមានគុណឪពុកម្ដាយមានគុណបើធ្វើទៅខ្លាចបាបអញ្ចឹងអត់ហ៊ានធ្វើទេអញ្ចឹងធ្វើល្អសង្គមគេពេញចិត្តនេះសិក្ខាបទមនុស្សល្អគឺមាន10ចំណុចនេះអញ្ចឹងជាកិច្ចចុងក្រោយបាទនៃការចូលរួមស្មាននៅឃើញសូត្រមិញហ្នឹងគឺពាក់ព័ន្ធទៅនឹងខ្មែររឿងពឹងដូចថ្មមិនបងប្អូនចាប់អារម្មណ៍ដែររឿងហ្នឹងខ្មែររឿងពឹងដូចថ្មសូត្រថាថ្មហ្នឹងឆាប់រលាយអត់អត់ទេណាអត់ទេហើយអាចពូនភ្នំបានទៀតអញ្ចឹងបងប្អូនធ្វើដូចថ្មទៅពិសេសចិត្តនឹងឯងបើចិត្តយើងរឹងដូចថ្មកុំអោយចិត្តដូចសំឡីបើចិត្តដូចសំឡីទេឃើញតែគេនិយាយតិចឆាវហងអាឆាវនឹងឯងគឺវាយគេបើអញ្ចឹងចិត្តឲ្យរឹងដូចថ្មបើវាអត់បំផ្លាញជីវិតយើងទេលុះត្រាតែគេមកប៉ះយើងសិនឬក៏គេវាយយើងសិនសម្ប័យតែគេវាយបើបែកក្បាលអីហូរឈាមអីគេជាប់ខ្នោះទៀតហើយអញ្ចឹងច្បាប់គេមានហើយមួយទៀតអសាសគេលើកដំកើងវប្បធម៌អរិយធម៌ខ្មែរសាសគេណានៅតែលើកដំកើងណាវប្បធម៌ខ្មែរយើងណាមែនទេឃើញបរទេសគេមកគេស្លៀកពាក់ហូលផ្មួងអីខ្មែរយើងណាស្មារតីចាប់អារម្មណ៍ឲ្យជំរុញភាពចិត្តម្ដងហើយចូលខ្មែរយើងកុំភ្លេចខ្លួនណាពេលខ្លះបងប្អូនទៅសេអសលឡាតាំងផុសនៅ Facebook អត់ទៅសេអសខ្មែរខ្លួនអញ្ចឹងសួរថាអសតំណាងអវ័យគេជាតំណាងជាតិបើហៅមិញអសសាសបើសិនជាបងប្អូនសរសេរអសសាសខ្មែរអត់ត្រូវហីចប់ហើយសំបីតែញុំតាមពុតខ្ញុំវិញ
ក៏ទសេរចេញមកខ្ញុំទៅសំភារដាក់ពាក្យឡើងជាប់បាត់ហើយក៏ទសេរខ្ញុំមកអញ្ចឹងបងទៅរៀនសរសេរអញ្ចឹងសូមអរគុណចុងក្រោយនេះមកថ្នល់ផ្ដាំផ្ញើថាចំណេះដឹងបើប្រកបដោយបញ្ញាហើយស្មារតីថែមទៀតណាបងណាចំណេះដឹងប្រកបដោយបញ្ញាស្មារតីថែមទៀតគឺជាភាពឬក៏ថាជាមន្តស្នេហ៍ដ៏ទាក់ទាញបំផុតអាចទេខ្លះតដាក់ស្នេហ៍ដាក់អីជំនឿអាគុំអមអាមអីផ្សេងៗប៉ុន្តែបញ្ញបើជំនូនមានចំណេះណាហើយប្រកបទៅដោយបញ្ញាស្មារតីរឹងមាំទៅនឹងជាមន្តស្នេហ៍ហើយបោះអញ្ចឹងអាត្មានៅឃើញមួយទៀតថាព្រះសង្ឃល្អព្រោះមានវិន័យព្រះអង្គមានដែរនៅនេះហើយព្រះអង្គពីរអង្គជាមន្តនៈរបស់ព្រះសង្ឃដែរណាអញ្ចឹងសូមអរគុណចំពោះព្រះធៀងកាល័យហើយដែលបានគ្រប់គ្រងព្រះសង្ឃចូលរៀននៅសាលារដ្ឋដែរកាលពីមុនមិនទេហើយព្រះសង្ឃនៅខាងអាត្មាចេះទៅរៀនទៅរៀនហើយចង់មកស្រុកវិញនៅពេលចង់មកស្រុកវិញម្ដងសូមចូលរៀននៅគ្រូហើយទៅរៀនទៀតសូមបើនឹងលោកចង់រៀនលើកទឹកចិត្តអញ្ចឹងនៅក្នុងនេះថាព្រះសង្ឃល្អប្រុសវិន័យចុះស្ត្រីល្អប្រុសអីគេចរិយាបុរសសង្ហាប្រុសអីប្រុសវិជ្ជាណាចំណេះដឹងណាប្រុសវិជ្ជាប៉ុន្តែអាត្មាសូមថែមបន្តិចនៅត្រង់កន្លែងនោះស្ត្រីល្អប្រុសចរិយាហើយបូកជាមួយនឹងសមត្ថភាពផងដែរណាដោយសារចរិយានឹងអ្នកខ្លះធ្វើការរូបស្រស់ស្អាតហើយយុវវ័យភាកច្រើនគ្នាដោយសារតែឲ្យតម្លៃទៅលើសម្រស់ពេកគ្នាខ្លះខ្លះស្ត្រីគួរឲ្យអាណិតទៅកែគុណក្រងជំនួសឲ្យខ្លះក៏វិជ្ជមុខវិជ្ជមត់អញ្ចឹងគាត់ថាពេលខ្លះហ្នឹងគឺធ្វើដើម្បីបង្កប់គេទេមិនមែនបងប្អូនធ្វើដើម្បីខ្លួនឯងទេណាហ្នឹងចុងក្រោយថែមិនបានល្អហ្នឹងមិនបានលៀបឆ្នាំឲ្យចន់មត់ចត់ហ្នឹងខូចសម្ភោះទៀតអញ្ចឹងដើម្បីពីណាខ្លួនឯងដល់ហើយកុំជ្រុលជ្រើមជាមួយពាក្យដែលគេសរសើរអីនេះហើយមួយទៀតសមត្ថភាពនេះដឹកគុណសូមផ្ដល់ថាសមត្ថភាពស្មើនឹងចំណេះជំនាញហើយបូកជាមួយនឹងផ្នែកកំណត់ណាតាមតាត់ណាគេហៅថាអ្នកនឹងមានសមត្ថភាពបានព្រោះត្រាតែគាត់មានចំណេះបូកជំនាញបូកជាមួយនឹងផ្នែកកំណត់ដែលភាសាអង់គ្លេសគេថា mindset ណា mindset នឹងគឺផ្នែកកំណត់នឹងបងអូនមានចំណេះហើយមានជំនាញហើយប៉ុន្តែមិនមានផ្នែកកំណត់ចាយលុយអស់តិចរួចអស់លុយហើយរត់ទៀតរត់ទៀតហ្នឹងហើយបើប៉ុន្តែអ្នកមានផ្នែកកំណត់អត់ទេគេចេះសន្សំលុយឪពុកម្ដាយឲ្យមកប្រហែលមួយខែគាត់អស់ប្រហែលលុយហ្នឹងហើយរៀនគួរប្រហែលទិញសាំងម៉ូតូប្រហែលចំណាយប្រចាំថ្ងៃប្រហែលគាត់បែងចែកឲ្យលេីលោកហើយប្រៀបធៀបទៅនឹងឪពុកម្ដាយដែលកូនកងយើងតាក្រាន់ទេបើបងអូនអត់មានកន្លែងនេះទេណាគឺដល់តាទាហ្មងពុកម្ដាយទាហ្មងទាទាពុកម្ដាយនឹងបើមិនតន់គឺស្រីអ້ອຍហ្មងស្រីពុកម្ដាយយូរយូរទៅពុកម្ដាយរត់លឿនអត់តន់បិឈប់កូនកូនឈប់ណាកូនទៅសាមពុកម្ដាយហត់ហើយហើយរត់លឿនអត់តន់ទេអ្នកឃើញណាបងប្អូនខ្លះចិត្តស្រាលឈប់ប្រយមែនអញ្ចឹងស្មើនឹងអនាគតយើងខ្លីណាបងសឹងសូមអរគុណបងនឹងយ៉ាងណាគឺបងប្អូនទៅចាប់អារម្មណ៍ណាអតិហេអតនោអ្នកថោពីនឹងប៉ុណ្ណេះខ្លួនជាទីពឹងពឹងខ្លួនព្រោះនឹងចាប់អរំណាដូចញោមប្រធានដែលកម្មការគាត់បានលើកឡើងនឹងបើប្រឡងគឺដូចថាអត់មានឲ្យលុយទេណាគឺជាប់ហើយបើសិនជាចេះជាប់ព្រោះអរគុណច្រើនហើយនឹងគុណចាប់នេះអាសូមអធិស្ឋាននឹងសូមប្រគេនពរព្រះអង្គហើយនឹងជូនពរគណៈបដីហើយសិស្សានុសិស្ស
និងអ្នកព្យាបាលទាំងអស់មានសុខភាពល្អប្រកបដោយពុទ្ធពរទាំងឡាយ5ប្រការគឺអាយុបុណ្យសុខៈពលៈនិងបរិគ្គណៈកម្ម3ឃ្លៀងៗដែរសូមអរគុណបងប្អូនខ្ញុំប្រកាសណាខ្ញុំបានសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះដែលទីគុណគ្រូចារ្យអធិការវត្តពោជ័យហើយមានសកម្មិកាតាវ៉ាងរងទៅតាមសាស្ត្រនិងអត្ថន័យអប់រំចឹងបានថាសូមប្រកបសាស្ត្រសិទ្ធគាត់ចាំខ្ញុំប្រកាសណាសូមគោរពជូនពរអត់ប្រគេនពរដែលទីគុណមានសុខភាពល្អនិងប្រកាយបុគ្គលមាំមួនអបអរសាទរពិធីបាបរិស្នាការឆ្នាំសិក្សា2023-2024